ឥឡូវហ្នឹងមាត់ដុតរបស់យើងឆ្អិនហើយតើចាប់ផ្ដើមធ្វើទាំងអស់គ្នាអូយក្លិនចាស់មកឡើងឈ្ងុយហ្មងណាស្ដីអ្នកទាំងអស់គ្នាធ្វើមកជួបជាមួយខ្ញុំទៀតហើយនៅក្នុងថ្ងៃនេះខ្ញុំមកធ្វើមាត់ដុតជាមួយនឹងបន្លែញ៉ាំនេះខ្ញុំមានមាន់ចំនួន1ហើយបន្លែរបស់ខ្ញុំមានផ្កាខៀវការ៉ុតប៉េងប៉ោះខ្ទឹមប្រាំងដលងប្រាំងហើយនឹងផ្សិតតោះឥឡូវយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ផ្ដើមលាងមាន់ឲ្យស្អាតសិនណែមាន់យើងធំល្អមែនតើបន្តទៀតខ្ញុំចាប់ផ្ដើមចិត្តហើយនឹងលាងបន្លែឲ្យស្អាត
ខ្ញុំចាប់ដើមប្រឡាក់គ្រឿងវាមានម្រេចម្សៅស៊ុបទឹកប្រេងខ្យងទឹកខ្មុំហើយយើងច្បល់វាឲ្យសព្វតទៅពីពេលដែលខ្ញុំច្បល់វាឡើងសព្វល្អហើយឥឡូវខ្ញុំចាក់វាចូលទៅក្នុងថាសមាន់ក៏យើងត្រូវប្រឡាក់គ្រឿងដែរខ្ញុំដាក់ម្រេចម្សៅស៊ុបទឹកប្រេងខ្យងហើយទឹកខ្មុំដូចគ្នាណាតោះបន្តិចខ្ញុំដាក់ប័រចូលទៅក្នុងថាសហ្នឹងដើម្បីឲ្យបន្លែរបស់យើងទន់ល្អដាក់វាម្ដុំតាមជ្រុងបន្លែអញ្ចឹងទៅតោះបន្តិចខ្ញុំយកវាទៅដុតនៅក្នុងម៉ាស៊ីនខ្ញុំយកកម្ដៅវា250ហើយខ្ញុំដាក់វាក្ដៅលើក្រោមហើយរយៈពេលយើងដាក់វា30នាទីសិនណានេះឥឡូវហ្នឹងមាត់ដុតរបស់យើងបានឆ្អិនហើយតោះចាប់ផ្ដើមយកទៅភ្លក់ទាំងអស់គ្នានេះឥឡូវហ្នឹងមាត់ដុតរបស់យើងឆ្អិនហើយតោះចាប់ផ្ដើមភ្លក់ទាំងអស់គ្នាអូយក្លិនជះមកឡើងឈ្ងុយហ្មងណាណែតិចណាអូយឡើងស្រួយឆ្ងាញ់មែនតើមើលទៅនេះជាតិខ្លាំងមែនតើឡើងផ្អែមព្រោះអីយើងដាក់គ្រឿងហើយដាក់ទឹកខ្មុំហ្មងឆ្ងាញ់Vâng. Bye bye.